លោកស្រីនៅនាងកញ្ញាប្រិមិត្តបងប្អូនជាទីមេត្រីកម្មវិធីយើងខ្ញុំសូមស្វាគមន៍សម្រាប់លោកអ្នកដែលចូលមកស្ដាប់ជាមួយនឹងព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិសូមបញ្ជាក់ជូនលោកអ្នកព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិដែលក្រុមការងារយើងខ្ញុំទទួលបានគឺទទួលមានប្រភពច្បាស់លាស់ដែលអាចគួរឲ្យទុកចិត្តបានសូមបងប្អូនជឿជាក់ក្រុមការងារយើងខ្ញុំចុះ សម្រាប់ព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិទី1ដែលខ្ញុំត្រូវធ្វើការជម្រាបជូនគឺបុរសពីរនាក់ចេញមកបញ្យលអំពីរឿងថើបនិងបីនារីរងគ្រោះគ្រីស្ទីនខណៈពេលវីដេអូឃ្លីបបានបង្ហាញយ៉ាងច្បាស់តាមពិតនាងគឺជាបុរសពីរនាក់ដែលបានបង្ហាញខ្លួននៅក្នុងវីដេអូនៃកាមេរ៉ាសុវត្ថិភាពបានចេញចូលទាំងការបីនិងការថើបកញ្ញាគ្រីស្ទីនមុនពេលដែលនាងត្រូវបានគេរកឃើញថាបានស្លាប់នៅក្នុងស្ថានភាពម៉ាកាទីនៅថ្ងៃចូលឆ្នាំថ
ដែលបានផ្ដើមថើបគាត់មុនគេខណៈពេលដែលគាត់កំពុងតែព្យាយាមចុចទ្វារបើកនោះជាការពិតណាស់បើយើងមើលតាមវីដេអូឃ្លីបក៏យើងបានឃើញផងដែរថាគ្រីស្ទីនគឺជាអ្នកហក់ទៅថើបមាត់ Valentine ហើយពេលនោះផងដែរគាត់ក៏បានព្យាយាមកិច្ចចែងអំពីការថើបរបស់នាងដូចគ្នាដោយឡែកមិត្តភ័ក្តិម្នាក់ទៀតរបស់នាងដែលបានចូលរួមក្នុងពិធីជប់លៀងក្នុងចំណោមបរិយាទាំង3នាក់ដែលត្រូវបានប៉ូលីសឃាត់ខ្លួនបានប្រាប់ផងដែរថាម្ដងមកកាលអារម្មណ៍របស់នាងហាក់បីដូចជាខកប្រត់ប្តីនៅពេលដែលនាងស្រវឹងប៉ុន្តែ Galido បានប្រាប់ទៅកាន់ប៉ូលីសថា Christine បានប្រាប់ទៅគាត់ថាពេលនេះនាងហាក់បីដូចជាជឿថាមាននរណាម្នាក់បានដាក់អ្វីនៅក្នុងកៅស្រារបស់នាងហើយ Galido ក៏បាននិយាយថា Christine ក្រោយមកត្រូវបានឃើញក្អួតចំណែកបារោះម្នាក់ទៀតក៏បានប្រាប់ថាគាត់បានបីគ្រីស្ទីនត្រឡប់ទៅកាន់បន្ទប់របស់នាងវិញនៅវេលាម៉ោង4ទៀបភ្លឺថ្ងៃទី1ខែមករាបន្ទាប់មកនាងស្រវឹងឡើងទន់ខ្លួនតែម្ដងតែទោះបីជាយ៉ាងណាប៉ូលីសក្រុងម៉ាកាទីបាននិយាយផងដែរថាការស៊ើបអង្កេតទៅលើការស្លាប់របស់គ្រីស្ទីនគឺនៅតែបន្តធ្វើទៀតលោកដូស្រីនិងនាងកញ្ញាបងប្អូនប្រិយមិត្តស្ដាប់ជាទីមេត្រីព្រឹត្តិការណ៍ព័ត៌មានទាក់ទងជាមួយនឹងគ្រីស្ទីនស្លាប់នៅតែជាចំណុចរសើបដដែលដែលបងប្អូនរបស់យើងទូទាំងពិភពលោកកំពុងតែធ្វើការតាមដានតើការស្លាប់របស់គ្រីស្ទីនកើតឡើងចេញអំពីមូលហេតុអ្វីឲ្យពិតប្រាកដតើនរណាជាជនដែលដល់នៅពីក្រោយខ្នងនៃការស្លាប់របស់គ្រីស្ទីននោះមកទល់នឹងពេលនេះនៅតែជាអាថ៌កំបាំងនៅឡើយនោះទេយើងឃើញផងដែរលោករ៉ូទ្រីโกដូទេដែលជាប្រធានាធិបតីរបស់ហ្វីលីពីនក៏បានធ្វើការចេញមុខនិងប្រកាសជាសាធារណៈផងដែរថាលោកនឹងរកយុត្តិធម៌ជូនក្រុមគ្រួសាររបស់គ្រីស្ទីននិងគ្រីស្ទីនមិនឲ្យរបូតជនដែលដល់ដែលប្រព្រឹត្តទៅលើរឿងរបស់នាងនោះទេបាទលោកលោកស្រីនៅនាងកញ្ញាប្រិមិត្តបងប្អូនជាទីមេត្រីឥឡូវនេះយើងមកធ្វើការតាមដានស្ដាប់ពាក់ព័ន្ធជាមួយនឹងបាទប្រធានអង្គការសុខភាពពិភពលោក WHO ឯនេះវិញថាតើមានរឿងអ្វីខ្លះកើតឡើងពីព្រោះក្នុងអំឡុងពេលនេះជំងឺ COVID-19 នៅតែជាបន្ទុកដ៏ធំធេងបាទដែលកំពុងតែជួបនៅរឿងរ៉ាវជាច្រើនដែលកើតមានឡើងឥឡូវនេះកុំឲ្យខាតពេលវេលាខ្ញុំបាទសូមធ្វើការប្រជុំតែម្ដង WHO ស្នើដល់ប្រទេសអ្នកមានបាទមិនត្រូវប្រមូលទិញវ៉ាក់សាំង COVID-19 ទាំងអស់នោះទេបាទទុកឲ្យប្រទេសក្រីក្រផងកាលពីពេលបាទផ្ទុះជំងឺ COVID-19 ថ្មីពិភពលោកដណ្ដើមគ្នាប្រមូលទិញម៉ាស់យកអស់ហើយបើស្ទាក់ទិញតាមផ្លូវទៀតដែលជាហេតុធ្វើឲ្យម៉ាស់ចាប់ផ្ដើមឡើងថ្លៃនៅពេលនេះផងដែរស្រាប់តែមានវ៉ាក់សាំង COVID-19 ដែលចេញឲ្យប្រើប្រាស់ជាសាធារណៈនោះគឺមានន័យថាប្រទេសអ្នកមានគឺនាំគ្នាប្រមូលទិញក្នុងតម្លៃថ្លៃចំណែកប្រទេសក្រីក្រមកទល់នឹងពេលនេះមិនទាន់មានវ៉ាក់សាំងសម្រាប់ចាក់នៅឡើយនោះទេអគ្គនាយកអង្គការសុខភាពពិភពលោកបានអំពាវនាវដល់ប្រទេសអ្នកមានឲ្យឈប់ប្រមូលទិញវ៉ាក់សាំងទុកសម្រាប់ប្រទេសខ្លួនឯងសូមទុកឲ្យប្រទេសក្រីក្រទិញយកទៅចាក់ជូនកងកម្លាំងជួរមកផងកាលពីថ្ងៃទី8ខែមករាឆ្នាំ2021អគ្គនាយកអង្គការសុខភាពពិភពលោកបានលើកឡើងផងដែរថាមកទល់នឹងពេលនេះប្រទេសដែលមានប្រាក់ចំណូលមធ្យមនិងទាបនៅមិនទាន់ទទួលបានវ៉ាក់សាំងបាត់មួយដុសណានៅឡើយនោះទេនៅក្នុងសន្និសីទកាសែតនៅទីក្រុង Zinas លោកបានលើកឡើងផងដែរថាប្រទេសអ្នកមានទទួលបានវ៉ាក់សាំងជាច្រើនរួចទៅហើយដូច្នេះគួរតែទុកឲ្យប្រទេសអ្នកក្រទទួលបានខ្លះផងសម្រាប់ការចាក់ជូនកងកម្លាំងជួរមុខនោះលោកក៏បានបន្តនឹងអំពាវនាវដល់បណ្ដាប្រទេសនិងក្រុមហ៊ុនផលិតឱសថបញ្ឈប់កិច្ចព្រមព្រៀងទ្វេភាគីទន្ទឹមនឹងនោះផងដែរលោកក៏បានអំពាវនាវដល់បណ្ដាប្រទេសដែលបានបញ្ជាទិញវ៉ាក់សាំងជាច្រើនសូមបញ្ជូនទៅឲ្យកម្មវិធី COVAX របស់អង្គការសុខភាពពិភពលោកដើម្បីចែកចាយដល់ប្រទេសក្រីក្រទទួលបានវ៉ាក់សាំងដូចគ្នាផងដែរគិតត្រឹមសប្ដាហ៍នេះកម្មវិធីវ៉ាក់សាំង COVAX បានរៃអង្គាប្រាក់បានរហូតដល់ទៅ $60,000,000សហរដ្ឋអាមេរិកសម្រាប់ទិញវ៉ាក់សាំងជូនដល់ប្រទេសក្រីក្រចំនួន92ប្រទេសដែលមិនមានលទ្ធភាពទិញវ៉ាក់សាំងដោយខ្លួនឯងនោះ
ឥឡូវនេះខ្ញុំបាទសូមនាំអារម្មណ៍លោកអ្នកងាកមកបន្តក្នុងការតាមដានស្ដាប់នៅព្រឹត្តិការណ៍ព័ត៌មានមួយទៀតឥឡូវនេះយើងងាកមកកាន់សហរដ្ឋអាមេរិកវិញតកតងជាមួយលោកដូណាល់ត្រាំដែលជាអតីតប្រធាននាយកដ្ឋានរបស់អាមេរិកហើយតើនឹងមានរឿងអ្វីកើតឡើងក្នុងពេលដែលគាត់មិនទាន់អស់អំណាចនៅឡើយនោះទេនៅអាចរយៈពេល10ថ្ងៃជាងទៀតតើគាត់នឹងត្រូវមានរឿងអ្វីបន្ទាប់ពីមានបាតកម្មកើតមានឡើងនៅក្នុងវិមានសភានោះខុតតការឡាយរបស់លោកត្រាំបានពិភាក្សាអំពីការដកតំណែងរបស់លោកត្រាំចេញជាបន្ទាន់បន្ទាប់ពីមានការផ្ទុះអំពើហិង្សានៅCapital. បណ្ដាសារព័ត៌មានរបស់អាមេរិកចំនួន3បានរាយការណ៍ថាសមាជិកនៃខុទ្ទកាល័យរបស់ប្រធានាធិបតីដូណាល់ត្រាំបានពិភាក្សាអំពីលទ្ធផលនៃការដកលោកដូណាល់ត្រាំចេញពីតំណែងបន្ទាប់ពីអ្នកគាំទ្ររបស់លោកដូណាល់ត្រាំបានសម្រុកចូលទៅកាន់វិមាន Capitol កិច្ចពិភាក្សាបានផ្ដោតទៅលើការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញសហរដ្ឋអាមេរិកលើកទី25ដែលអនុញ្ញាតឲ្យមានការដកប្រធានាធិបតីចេញពីតំណែងដោយអនុប្រធានាធិបតីនិងគណៈរដ្ឋមន្ត្រីប្រសិនបើគាត់ត្រូវបានគេវិនិច្ឆ័យថាមិនអាចបញ្ចេញអំណាចនិងភារកិច្ចនៃការិយាល័យរបស់គាត់បានការអំពាវនាវនេះនឹងតម្រូវឲ្យលោកអនុប្រធានាធិបតីដឹកនាំគណៈរដ្ឋមន្ត្រីក្នុងការបោះឆ្នោតស្ដីអំពីការដករូបលោកចេញទូរទស្សន៍ CNN បានដកស្រង់សម្ដីមេដឹកនាំរបស់គណៈបកសាធារណរដ្ឋដែលមិនបានបញ្ចេញឈ្មោះបាននិយាយផងដែរថាវិសោធនកម្មលើកទី25ត្រូវបានពិភាក្សាដោយនិយាយថាពួកគេបានព័ត៌មានដោយលោកត្រាំថាគ្មានការគ្រប់គ្រងអ្នកសារព័ត៌មានទូរទស្សន៍ CBS បាននិយាយផងដែរថាมันមានអ្វីគឺជាផ្លូវការដែលត្រូវបានបង្ហាញដល់អនុប្រធានាធិបតីនោះទេហើយនយោបាយព័ត៌មាន ABC បាននិយាយផងដែរថាប្រភពជាច្រើនបានប្រាប់យ៉ាងថាការពិភាក្សាបានកើតមានឡើងលើការផ្លាស់ប្ដូរដែលមិនធ្លាប់មានការលើកទឹកចិត្តរបស់លោកត្រាំដល់ក្រុមអ្នកតវ៉ាការអះអាងគ្មានមូលដ្ឋានរបស់លោកដែលថាលោកបានបាត់បង់ការបោះឆ្នោតជាប្រធានាធិបតីនៅថ្ងៃទី3ខែវិច្ឆិកាដោយសារតែការលួចបន្លំស្លឹកឆ្នោតដ៏ធំធេងហើយអេរយាបតផ្លែផ្សេងទៀតបានចោទជាសំណួរអំពីសមត្ថភាពរបស់លោកក្នុងការដឹកនាំគណៈពេលនៅសល់តែ2សប្តាហ៍ទៀតតែប៉ុណ្ណោះមុនពេលដែលប្រធានាធិបតីបានជាប់ឆ្នោតលោកជូបៃដិនចូលកាន់តំណែងបន្ទាប់ពីមានការវាយប្រហារទៅលើសភាកាលពីថ្ងៃពុធសមាជិកសភានៃគណៈបកប្រជាធិបតេយ្យបានអំពាវនាវឲ្យមានការធ្វើវិសោធនកម្មលើកទី25ផងដែរក្រុមអ្នកប្រជាធិបតេយ្យនៃគណៈកម្មាធិការសភាបានផ្ញើលិខិតមួយទៅកាន់លោកផែនសូមឲ្យជំរុញឲ្យមានការចាត់វិធានការដែលដកលោកត្រាំចេញដោយនិយាយថាគាត់បានធ្វើសកម្មភាពបះបោរហើយព្យាយាមធ្វើឲ្យប៉ះពាល់ដល់លទ្ធិប្រជាធិបតេយ្យរបស់ពួកជើងដោយចង្អុលនៅសន្ទរកថាដ៏អាប់អួរលោកត្រាំបាននិយាយកាលពីថ្ងៃកន្លងទៅដោយបានបង្ហាញថាគាត់មិនមានសតិស្មារតីហើយនៅតែមិនអាចដំណើរការនិងទទួលយកលទ្ធផលនៃការបោះឆ្នោតនៅឆ្នាំ2020នោះទេអ្នកផ្សេងទៀតបានបន្ទោសលោកត្រាំចំពោះការបញ្ឆេះនៅអំពើភេរវកម្មបាននិយាយនៅក្នុង Twitter ថាប្រធានាធិបតីញុះញង់ឲ្យមានការវាយប្រហារភេរវកម្មនៅក្នុងស្រុកនៅលើវិមាន Capitol គាត់គឺជាអ្នកដែលគំរាមកំហែងដែលនឹងកើតមានឡើងដល់លទ្ធិប្រជាធិបតេយ្យរបស់យើងហើយគាត់ចាំបាច់ត្រូវតែដកចេញពីតំណែងជាបន្ទាន់លោកស្រីបានសរសេរបន្តថាគណៈរដ្ឋមន្ត្រីត្រូវតែកោះហៅវិសោធនកម្មលើកទី25ការអំពាវនាវរបស់សមាជិកសភាត្រូវបានផ្សព្វផ្សាយដោយកាសែតមួយនៅ Washington Post ដែលមានឥទ្ធិពលការទទួលខុសត្រូវចំពោះសកម្មភាពនៃការបោះឆ្នោតនេះគឺធ្វើឡើងដោយស្មោះត្រង់ជាមួយនឹងប្រធានាធិបតីដែលបានបង្ហាញថាការបន្តការកាន់តំណែងរបស់គាត់បង្កនូវការគំរាមកំហែងយ៉ាងធ្ងន់ធ្ងរដល់ប្រជាពលរដ្ឋនិងប្រជាធិបតេយ្យរបស់សហរដ្ឋអាមេរិកគាត់គួរតែត្រូវបានគេដកចេញគូបញ្ជាក់ផងដែរថាប្រធានាធិបតីដែលមិនស័ក្តិសមនៅកាន់តំណែងសម្រាប់រយៈពេល14ថ្ងៃទៀតនោះទេរាល់វិនិតិដែលគាត់ដសារអំណាចដល់ធំធេងនៃប្រធានាធិបតីជាការគំរាមកំហែងដល់សន្តិភាពសាធារណៈនិងសន្តិសុខជាតិលោកដូស្រីនៃនាងកញ្ញាប្រិមត្តបងប្អូនជាទីមេត្រីកម្មវិធីយើងខ្ញុំនឹងក្រុមការងារសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការយកចិត្តទុកដាក់និងការតាមដានស្ដាប់នៅកម្មវិធីព័ត៌មានរបស់យើងខ្ញុំដែលផ្ដល់ជូនក្រុមការងារផ្នែកនយោបាយព័ត៌មានតាមគេហទំព័រក្រុមការងារអ្នកកាត់តនិងក្រុមការងារអ្នកអានព័ត៌មានយើងខ្ញុំសូមថ្លែងអំណរគុណយ៉ាងអស់ពីបេះដូងសង្ឃឹមថាលោកអ្នកនឹងជួយចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានមានថ្មីថ្មីដែលគូឲ្យទុកចិត្តដែលក្រុមការងារយើងខ្ញុំបានដកស្រង់ចេញពីគេហទំព័រមួយចំនួនដែលជាគេហទំព័រល្បីៗនៅកម្ពុជារបស់យើងសូមបងប្អូនជួយចុចដើម្បីទទួលបានវីដេអូថ្មីបន្ថែមទៀតសូមអរគុណជួបគ្នានៅពេលក្រោយ